TNM tour to online number key in Cambodia. ព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្ររាជរដ្ឋាភិបាលលេខ 95 ស.ស.រ.សេចក្តីសម្រេចស្តីពីការប្រកាសរៀបចំពិធីបុណ្យកាន់បិណ្ឌនិងជុំបិណ្ឌដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺកូវីដ-19 ក្នុងរយៈពេល 2 ថ្ងៃនៃការរៀបចំពិធីបុណ្យកាន់បិណ្ឌ កន្លងទៅនេះរាជរដ្ឋាភិបាលពិនិត្យឃើញថាមានការជួបជុំនិងប្រមូលផ្ដុំមនុស្សជាច្រើនតាមបណ្ដាវត្តអារាមដើម្បីប្រារព្ធពិធីកាន់បិណ្ឌដែលមិនអាចធានាបានការអនុវត្តត្រឹមត្រូវតាមវិធានការសុវត្ថិភាពផ្នែកសុខាភិបាលក្នុងការបង្ការនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺកូវីដ-19 ដែលអាចនឹងធ្វើឲ្យប្រជាជនកម្ពុជាត្រូវប្រឈមនឹងហានិភ័យខ្ពស់នៃការឆ្លងរាលដាលរងទ្រាយធំនៅទូទាំងប្រទេសនៃជំងឺកូវីដ-19 ជាពិសេសមេរោគបំលែងខ្លួនថ្មីប្រភេទដែលតាដែលមានកម្រិតនៃការឆ្លងរាលដាលឆាប់រហ័សយោងលើកភាពចាំបាច់ក្នុងការបន្តគ្រប់គ្រងការឆ្លងរាលដាលនៃជំងឺកូវីដ-19 ជាពិសេសដើម្បីធានាការពារអាយុជីវិតនិងសុខភាពរបស់ប្រជាជនខណៈដែលប្រជាជាតិកម្ពុជាកំពុងបើកដំណើរការសាលារៀនឡើងវិញ ក៏ដូចជាកំពុងរៀបចំផែនការដើម្បីឈានឆ្ពោះទៅបើកដំណើរការប្រទេសពេញលេញឡើងវិញនាពេលខាងមុខរាជរដ្ឋាភិបាលសម្រេចដូចខាងក្រោម 1. ផ្អាកការរៀបចំពិធីបុណ្យកាន់បិណ្ឌនិងជុំបិណ្ឌចាប់ពីបិណ្ឌ4រហូតដល់ថ្ងៃជុំបិណ្ឌ 2. គណៈអភិបាលរាជធានីខេត្តត្រូវធ្វើការសម្របសម្រួលជាមួយនឹងយន្តការដែលមានការពាក់ព័ន្ធទាំងអស់ ដើម្បីធានាដល់ការនាំយកចង្ហាន់និងទេយ្យវត្ថុចាំបាច់នានាប្រគេនដល់ព្រះសង្ឃនៅតាមបណ្ដាវត្តអារាមនានាដែលស្ថិតនៅក្នុងសមត្ថកិច្ចដែនដីរបស់ខ្លួន 3. រក្សាការឈប់សម្រាករយៈពេល3 ថ្ងៃសម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌដែលត្រូវបានកំណត់ដោយអនុក្រឹត្យលេខ 131 អ.ន.ក.ប.ក.ចុះថ្ងៃទី26ខែសីហាឆ្នាំ2020ស្តីពីប្រតិទិនឈប់សម្រាកការងាររបស់ មន្ត្រីរាជការនាយោជកកម្មករប្រចាំឆ្នាំ2021ទទួលបានសេចក្តីសម្រេចនេះគ្រប់ក្រសួងស្ថាប័នគណៈអភិបាលរាជធានីខេត្តនិងអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធទាំងអស់ត្រូវចាត់ចែងអនុវត្តជាបន្ទាន់និងឲ្យមានប្រសិទ្ធភាពខ្ពស់ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី 23 ខែកញ្ញាឆ្នាំ2021នាយករដ្ឋមន្ត្រី ហត្ថលេខានឹងត្រាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែន